មនុស្សយើងគ្រប់គ្នាមានញោមខ្លះតើបានអង្គុយជុំកន្លែងណោជូនោះនឹងមុខបាច់មើលទេនិយាយដើមគេនឹងខ្លាំងមកឲ្យមុខឲ្យជូហួញអីនិយាយអញ្ចឹងកូនក្បែរផ្ទះយាយឯងមិនបាច់អីស្រាប់តែធំអញចង់និយាយទេហងអើយល្អតើកូនកត់កូនគេអាក្រក់ទាំងអស់សង្ស័យឲ្យយាយម្ដុំនឹងហងមិនសល់ឃើញទេអានឹងជូដូចក្រូចឆ្មាអញ្ចឹងណាញោមចឹងបានមនុស្សយើងគេប្រៀបធៀបទៅមនុស្សក្រូចឆ្មាហ្នឹងណាញោមមនុស្សក្រូចឆ្មាបើថាជូជូអក្រក់អាខ្ចីជូល្មមដល់អាចាស់ជូខ្លាំងជាងខ្ចីទៀតជូនោះជូពិបាកប៉ុន្តែយ៉ាងណាក៏ងាំងៅសាច់មន់ដូចគ្នាយកប្រកែងលោកយុទ្ធអស់ដល់គ្នាឃើញទេប៉ុន្តែយើងត្រូវដឹងថាក្រូចឆ្មាវាជូញាតញោមដឹងមកពីអីបានវាជូហ៎ញាតញោមមកពីអីបានជូមកពីពូជវាប្រកាសទេអូឥឡូវអត់តន់ថាត្រូវឬខុសឥឡូវសួរថែមទៀតអំពៅផ្អែមមិនម៉េចបានវាផ្អែមអំពៅអែមគល់ដាក់ចុងអាម៉េចបានវាផ្អែមវាមកពីអីបានផ្អែមកណ្ដាលជាផ្អែមម៉េចញោមម៉េចនិយាយអូតលាន់នោះស្ដាប់បានអំពៅហ្នឹងវាមកពីអីបានវាផ្អែមប្រកាសទេជាតិវាផ្អែមចុះបដូលពេជ្រមកពីស្អីបានវាល្វីងល្វីងមកជាតិវាដែរណ៎ញាតញោមនេះសិនអ្នកចេះអញ្ចឹងអំពៅវាផ្អែមញោមខ្លះថាមកពីដីបានផ្អែមតែមែនទេអារឿងដីហ្នឹងវាមិនមែនមកពីដីបានផ្អែមតែបើអត់សោះក៏វាមិនបានដែរអញ្ចឹងចាត់ទុកថាដីហ្នឹងត្រូវ 20% អំពៅវាផ្អែមមកពីពូជវាបានវាផ្អែមអញ្ចឹងមែនទេញោមឥឡូវយើងថាមកពីដីបានផ្អែមចោះបដូលពេជ្រដោះពីដីមកអាម៉េចក៏ល្វីងដូចម្ទេសបាញ់ខែចែកអញ្ចឹងអាម៉េចបានវាល្វីងតាពូជវាល្វីងតែអញ្ចឹងបដូលពេជ្រអំពៅក្រូចឆ្មាបដូលពេជ្រសត្វតែមានពូជរៀងខ្លួនពូជណាជូជូអញ្ចឹងញោមជូអក្រក់គេថាល្វីងនេះល្វីងរហូតហ្មងបែកខ្ចីអីទេតែពីថ្ងៃទៅទីឯងល្វីងមុខលោះហ្នឹងណាបណ្ណយ៉ាងណាអាត្មាចង់ឲ្យញោមត្រាប់តាមអំពៅពីដូនពីតាមកផ្អែមបានន័យថាអ្នកល្អអ្នកបុណ្យអ្នកទានតមកដល់កូនចៅក៏ផ្អែមបានន័យថាចូលចិត្តបុណ្យទានឲ្យដូចដូនតាអញ្ចឹងត្រាប់តាមអំពៅទៅអំពៅវាផ្អែមពីគល់ដាញ់មករោចុងបណ្ដល់ចុងវាសាបតិចតិចហើយកាលដូនតានៅរស់ដូចគល់អំពៅអញ្ចឹងគាត់ធ្វើបន់ខ្លាំងធ្វើទៀនខ្លាំងទៅវត្តអរលសិលទៅម្ដាលខានមួយខែ4សិលទៅយោមហូបពីវត្តបតិះឲ្យចៅទៅរាល់ថ្ងៃម្ដាលខានសោះយាយយាយនៅក្នុងរោងនឹងវិញទៅម្ដាលខានថ្ងៃណាក៏ទៅសិលណាក៏ទៅដល់សិលខ្លះទៅមានបាយតាទេឲ្យទឹកត្រីមកវិញដោយត្រីទក់ប៉ុនកោជើងហ្នឹងមកមិនដឹងស្អីខ្លះតែទេតៅហឺនឹងសង្ស័យរត់អស់ទីឥឡូវហើយគ្រូអត់រត់ទេប្រកាសថាអត់រត់គឺល្អហើយឃើញទេដូចពីដូនពីតាមកបន់ទៀនធ្វើខ្លាំងដល់ទៅពេលបន់ទៀនធ្វើខ្លាំងដល់ឲ្យដូនតាស្លាប់ទៅមកដល់ម៉ែដល់ម៉ែស្លាប់ទៅទៀតមកដល់កូនដល់ចៅដល់ចៅទួតរៀងសាបតិចតិចតិចដូចចង់អំពៅអញ្ចឹង
ឥឡូវនេះអំពៅវាមិនសូវផ្អែមល្អណាខ្ញុំផ្អែមវាមិនសូវបានយូរតែម៉ោងបន្តិចទៀតទៅរៀងសាបសាបចុងដោយក្មេងឥឡូវមិនកាត់ទៅរោដូនតាពីមុនបនទៀនធ្វើក៏ក្រឹកក៏ក្រែងណាឥឡូវអត់ទេតាមស្រួលអីហ្នឹងលេងតួគេបបួលធ្វើបនធ្វើទៀនស្រួលគេបោះពាកមកអញ្ញែអញ្ញៃអីមិនស្រួលថាអីអាណាលោកបោកប្រាស់ទៀតអីចេះចុះរត់ទៅលេងធ្វើបនសុទ្ធដោយគេខមមិននៅក្នុងផេកអាត្មា Facebook អាត្មាគេថាលោកនឹងទេសនាបោកតាចាស់ចាស់យកទៅលុយអាអ្នកនិយាយហ្នឹងអានេះបើថាឈួតមែនអានេះលើសឈួតទៅទៀតហើយចំណាស់ចម្រាស់ហ្នឹងឲ្យលោកដើរបោកយកលុយហើយលោកទៅបោកខ្ញុំឯងបានមករៀលមែនដែរមកខ្ញុំទៅតែឲ្យអាត្មាបំមិនឲ្យអាត្មាអត់បានអាត្មាហ្នឹងគឺអ្នកបន់អ្នកទៀនអូទៅធ្វើអញ្ចឹងអានអ្នកនិយាយអ្នកថានេះវាខ្វះការគិតពិចារណាហើយចេះតែចោតចោតថាតេតេគ្មាននឹងស្អីអញ្ចឹងប៉ិនវាមានអញ្ចឹងដែរញោមមិនមែនអត់ទេមានលោកបោកអញ្ចឹងដែរមិនមែនលោកបោកទេតែអាចារ្យក៏បោកដែរបើមិនអាចារ្យម្ដុំនេះទេបាច់មើលមុខយាយអាចារ្យខាងកន្លែងខ្លះនេះបោកនោះម៉ែបោកខ្លាំងជាងគេឥឡូវហ្នឹងអាចិត្តចូលភាសាហ្នឹងអាត្មាមិនចង់និយាយតែនិយាយទៅចង់វាអាចប៉ះពាល់ខ្លះខ្លះមិនដឹងវត្តណាខ្លះទេបន្តិចបន្តិចទៅទៀនវស្សាបន្តិចបន្តិចទៅទៀនវស្សាហើយមានលោកមួយទៀតឲ្យលោកហ្នឹងបើតាមអាត្មាមើលមុខមុខហ្នឹងសង្ស័យឲ្យលួចបួសមើលព្រោះមុខនេះមុខមិនសូវចេះធោះសោះហើយស្បង់ជាពួរឃ្លុំទៅលបូតលិចលបូតឯកើតហើយមើលឃើញលោកគ្នាឯងរៀង PR ហើយអាចារ្យគេឲ្យពូចេះតែមកបែបនោះអត់បាន3 4បែបចេះតែមកបែបនឹងមានយាយមួយមានតាមួយកានផ្ទិលដារីអង្គាសអញ្ចឹងបានថាអាត្មាមិនសូវទុកចិត្តសោះកន្លែងនឹងហើយឆ្នាំណានោះគេថាតាមតនទៅចែកលុយគ្នាក្បែរជើងភ្នំមកម៉េចអាហ្នឹងអារឿងទៀនវសាអាត្មាមិនចង់និយាយទេតែនិយាយទៅវាចេះប៉ះប៉ុន្តែមិនដឹងប៉ះពណ៌ណាបើយើងល្អវាមិនប៉ះទេបើថាខូចអាហ្នឹងដឹងអាប៉ះហ៎បើយើងបាននិយាយអញ្ចឹងມັນដឹងរឿងទេអានេះរឿងប៉ិតណាញោមសូមបីតាភ្នំបរិយកន្លែងអាត្មានៅវត្តកំសត់អត់ហើយនៅឆ្លៀត3 4ម៉ូតូ3 4ម៉ូតូអាលម៉កហ្នឹងមានលោកខ្លះមានអាកង់3មួយនោះអត់មានលោកមួយសោះលេងយាយមួយតាមួយហើយអ្នកបើកមួយតែប៉ុណ្្នឹងអេតំនងហួសញោមហើយដាក់ប្រូក្រាមមួយក្នុងផ្ទិលមិនដឹងនៅឯណាឯណីទេបាក់គេសួរមិនតន់កសាងវត្តណាវត្តលោកវត្តលោកនៅឯណាវត្តលោកយើងហ្នឹងខេត្តកំពង់ស្ពឺហ្នឹងណាហើយកំពង់ស្ពឺប៉ុណ្ណាណីមិនដឹងម្ដុំណាអញ្ចឹងបានថារឿងបុណ្យអារឿងទានមិនមែនមិនអោយធ្វើទេអារឿងយើងចូលគេថាយើងចូលផុតដៃទៅហើយយើងចូលផុតទៅហើយទោះបីជាគេយកទៅធ្វើស្អីយើងបាច់ខ្វល់ទេបុណ្យយើងមិននៅអាបានប៉ុន្តែគ្រាន់តែថាបំណាច់តែយើងធ្វើវាឲ្យមានបញ្ញាបន្តិចទៅវាគ្រាន់ខ្លះណាញោមព្រះសម្មាសម្ពុទ្ធព្រះអង្គមិនមែនឲ្យយើងចេះតែជឿជឿមិនមែនឲ្យយើងចេះតែធ្វើឯណាអញ្ចឹងបានព្រះអង្គសម្ដែងប្រៀបធៀបថាបុគ្គលមានទ្រព្យ2យ៉ាងក្នុងខ្លួនបុគ្គលនឹងមិនក្រទេទោះបីជាបុគ្គលនឹងរស់មួយពេលហូបមួយពេលក៏អត់ក្រដែរអ្នកមានឡានជិះមានផ្ទះថ្មមានលុយចាយរាប់លានក៏ប៉ុន្តែបើអត់ធម៌ពីរហ្នឹងក្រអាដែរហើយធម៌ពីរយ៉ាងបើមានក្នុងបុគ្គលណាបុគ្គលនោះអត់ទីទាល់ក្រទេទី1សទ្ធាទី2បញ្ញាឃើញទេធម៌ពីរហ្នឹងបើមានក្នុងយាយណាមានក្នុងតាណាមានក្នុងអ៊ីណាពូណាគឺថាអ្នកទាំងអស់នោះមិនមែនអ្នកក្រទេ
គឺអ្នកមានពិតប្រកបនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឃើញទេទ្រពពីរយ៉ាងហ្នឹងសទ្ធាគេប្រែថាជំនឿគេប្រែថាការជឿឃើញទេជំនឿគេប្រែថាការជឿហើយជឿហ្នឹងជឿឲ្យមានបញ្ញាឃើញទេមិនមែនណាអូគេនិយាយស្អីជឿស្លុងដោយថ្មីថ្មីនេះមានអាឈួតឡប់ណាគេនិយាយក្នុង Facebook អារឿងអត់យល់ប្រពន្ធខ្ញុំអត់យល់ដល់អត់យល់ខ្ញុំលេងប្រពន្ធចោលមកពីអត់យល់អាម៉េចបានអត់យល់បើខ្ញុំអ្នកនិយាយក៏អត់យល់ដល់អត់យល់ទាំងអស់ឲ្យងាប់អញ្ចឹងយកឲ្យសមមុខដល់ឡាគ្នានិយាយប្រផ្លាក់ប្រផ្លើកចុះគ្នាមិនសូវមានបញ្ញាអីមិនស្រួលដល់និយាយប្រផ្លាក់ប្រផ្លើកមកចោតគ្នាឯណាថាគ្នាមិនមែនកាន់ជើងមិនមែនជួយគ្រប់គ្រងឯណាឆ្កុយអញ្ចឹងទៅអាឯងនេះមិនដឹងរឿងនេះតែងតែខ្លះនឹងខ្វះការពិចារណាទៅចូលសែបគប់បុគ្គលនឹងទៅជេរលោកទៅពីទៅពីណែដល់អាមួយនោះវិញនិយាយបើថាម៉ែអ៊ូលងងទៀតនៅបើថាអញ្ចឹងទៀតម៉ែអ៊ូលងងទៀតអត់យល់តាមវាលងងអញ្ចឹងទៅឃើញទេអានេះដឹកនាំយុវជនមួយចំនួនឲ្យដាំក្បាលទៅរកនរកទៅរកប្រែតហើយយើងគ្រប់គ្នាមិនដឹងរឿងទេអ្នកចូលចូលអត់ដឹងរឿងសោះលុយកាក់គេប្រមូលបានចំការអាមេរិកគេឡានគេសិប507លេខសេះហ្នឹងណានោះឃើញទេឯងអានេះគ្មានដឹងស្អីដឹងតែចេញមកឆ្លើយច្រឡំខោងគ្មានដឹងខ្យល់អីទេសម្ដីនិយាយចេញមកលើក្មេងបាទផ្សារលើអាអ្នកជក់កាវជក់គ្រឿងញៀនគ្រក់ជក់ម៉ាជក់មសុទ្ធទៀតវាពិបាកនិយាយមិនស្ដាប់ប្រាប់តាមប្រហែលម៉ែឪមិនយល់មិនជឿតាមវាប្រមាថម៉ែឪថាម៉ែឪលងងគេថាសុំទោសម៉ែឪខ្ញុំលងងនេះវាទៅអញ្ចឹងទៀតទៅយម៉ែឪលងងហើយម៉ែឪគ្រប់រូបបើលងងជាងកូនមិនមែនចាំក្បាលកូនពី8អ្នកដល់3ទៅ10អ្នករស់មកដល់សពថ្ងៃនេះអញ្ចឹងមែនទេខ្ញុំបើគាត់ល្ងងកូនកើតមកប្រមាណខែមិនតាន់ងាប់បាត់ទេព្រោះគាត់ល្ងងគាត់អត់ចេះចិញ្ចឹមកូនអីមិនបានគេគ្រប់គ្នាចិញ្ចឹមរស់គាត់មួយនឹងចិញ្ចឹមកូនមិនរស់គាត់ថាបានជាខ្ញុំចិញ្ចឹមកូនមិនរស់ព្រោះខ្ញុំល្ងងអាហ្នឹងយើងមិនអាចខឹងគាត់បានទេតែគាត់បើគាត់ល្ងងតែពេលនេះចិញ្ចឹមកូនដល់លបាតជើងប្រពន្ធម៉ែប្រពន្ធឪរៀនសូត្របានចេះដឹងបន្តិចបន្តួចមកថាម៉ែឪល្ងងឯណានេះអាកូនចេះចេះញោមបើដឹងថាកំណត់វាមិនល្អអញ្ចឹងតាំងពីទូចមកកុំឲ្យវារស់អីអាហ្នឹងចូលយបាច់កឲ្យងប់ហើយព្រោះរស់នៅយ៉ាងរៃម៉ែអ៊ូអដែលកូនខ្លះរស់នៅស្គមថ្កើងម៉ែអ៊ូណាញោមកុំនិយាយលេងនិយាយសើចចឹងកូនខ្លះរស់នៅស្គមថ្កើងម៉ែអ៊ូកូនខ្លះទៀតរស់នៅឲ្យម៉ែអ៊ូថោកទៀតទេញោមពិចារណាមើលទៅស្រុកឥឡូវម៉ែអ៊ូស្គមថ្កើងក៏ដោយសារកូនម៉ែអ៊ូថោកទៀតក៏ដោយសារកូនកូនធ្វើឲ្យថ្លៃធ្នូណោដើរទៅណាទៅណៃគេអួតហ៎យាយហ្នឹងល្អមកមកបានកូនអើយអស់តោះហើយណាមានសំនាងអីសំនាងមកឯងលោកអើយលោកណាបានកូនចេះគោរពចេះអីនេះទៅណាមកឯណាអីអ្នកចិត្តអ្នកខាងគេស្រឡាញ់គេចូលចិត្តរហូតកូនឯងបានដូចកូនគាត់ដឹងល្អយ៉ាងណាឃើញអួតសរសើរយើងហ៎ហើយអត់លោកប្រមាថាបើកូនយើងអន់វិញអើមុខយាយហ្នឹងមុខស្អាតបាតប៉ុណ្ណឹងដែរមិនសមណាកូនគាត់កំណត់ថោកទាបចឹងសោះណាដើរទៅលួចគេដើរទៅធ្វើបាបគេនៃណាញែញៃឯណាដើរទៅបងសំណាញ់ក្នុងស្រះលោកចាប់យកត្រីអស់លីងឆ្កែលោកក៏វាលួចឆ្មាលោកក៏វាលួចតកូតមេក្រូលោកក៏វាមូលលួចយកទៅបាត់ហើយបើដើរភូមិណាវិញចានដៃចានកធុនអីចានកប៉ិតដោយអាចាយអាណាហ៊ានបកែកហ៊ានតតាំងមួយវាវៃឯងបែកមុខ
យេអានេះមិនកើតសោះក៏ទៅម៉ែឪល្អដែរប៉ុន្តែម៉ែឪបដៅកូនមិនបានទេយ៉ាងអ្នកគិតថាអញ្ចឹងហើយដល់ល្បីថាកូនយើងអាក្រក់អចេះមួយចុះមួយចេះមួយចុះមួយទៅណាមកណាម៉ែឪក៏ថាអូយកន្លែងហ្នឹងអញចង់ទៅទេព្រោះគេនិយាយដើមអញច្រើនណាថាមិនបានគេនិយាយដើមមកពីកូនយើងវាអាក្រក់ឃើញទេតើកូនអាក្រក់ទៅណាមកណាម៉ែឪអត់ហ៊ានចេញឆ្ងាយទេបានអីហេតុចេញឆ្ងាយបើចេញទៅតណាបាទចង្ហៀនពីគេស្កាត់មុខបាទគាត់និយាយឯងហើយយាយឯងធំមកក៏កូនគំនិតអន់មកហ្នឹងខ្មាស់គេកន្លែងហ្នឹងអញ្ចឹងបានថាម៉ែឪញាតញោមត្រូវស្រឡាញ់គោរពគាត់ឲ្យបានល្អហើយកុំប្រមាថមើលងាយគាត់ឥឡូវនេះដូចជាពេលនេះអញ្ចឹងកូនចៅបានធ្វើបុណ្យបច្ច័យ4ជូនចំពោះអ្នកម្ដាយដែលនៅរស់សេងនំអញ្ចឹងណាសេងនំណាលោកយាយសេងនំនេះឲ្យវាជន់ប្រមាណហើយ70ឆ្នាំនៅសល់4ឆ្នាំមកចង្ហៀងទៀតវោហើយអញ្ចឹងលេងយ៉ាងណាឲ្យសោតមន់ទៅហើយទៅហ្នឹងហ่ะមិនបំភ័យទេញោមអាយុត្រូវស្លាប់74កន្លះ75កាលមុនឥឡូវខាយអស់កន្លះឆ្នាំទៀតហើយនៅសល់តែ74កន្លះទេអញ្ចឹងជីវិតហ្នឹងវាមិនទៀងទេណាញោមជីវិតវាមិនទៀងទេមិនឋិតទេមិនជេរកាលសូមអភ័យទោសផងញាតិញោមអ្នកស្ដាប់ធម៌ទេសនាតាមផេកនេះដោយសារតែប្រព័ន្ធអ៊ីនធឺណិតហ្នឹងវារៀងដាច់បន្តិចវាអីបន្តិចដោយថារៀងខ្សោយអញ្ចឹងទៅវារៀងដាច់ហើយមកវិញប៉ុន្តែព្យាយាមតាមដានបន្តទៀតហ្នឹងហើយដំណើរជីវិតយើងគឺមិនឋិតទេមិនជេរកាលអញ្ចឹងញាតិញោមប៉ុន្តែយើងធ្វើនេះគឺល្អត្រឹមត្រូវហើយព្រោះបុណ្យយើងធ្វើចែកជាពីរចំណែកមួយចំណែកជូនឪពុកដែលស្លាប់មួយចំណែកទៀតគឺថាជូនដល់ឪពុកម្ដាយដែលនៅរស់ហើយឥឡូវនេះមានអ្នកខមមិនជេរទៀតហើយថាចោលថងយាមទៀតហើយណាមានអ្នកខមមិនក្នុងនេះហ្នឹងហើយហើយអ្នកដែលកំពុងមើលនឹងជួយពលះជំនួសអាត្មាទៅព្រោះអាត្មាជាប់និយាយធัวអានបន្តិចក្នុងអំឡុងកម្មវិធីបុណ្យប៉ុន្តែមុនចូលធោអាអាត្មាក្រោតរំលឹកម្ដងទៀតព្រោះនិយាយមិញវាដាច់ចឹងនិយាយថាបើកូនណាថ្លៃធ្នូត្រឹមត្រូវឲ្យម៉ែឪកុំថ្កើងម៉ែឪបកើតឲ្យបានច្រើនចិញ្ចឹមថែរក្សាឲ្យបានច្រើនតែបើកូនណាកើតមកឲ្យសែបគប់ជាមួយអាបុគ្គលពេលស្គួតឡប់ឲ្យដល់ជេរលោកតពីតពះអាហ្នឹងបើយកឲ្យស្រួលហៅពេទ្យចាក់ថ្នាំឲ្យវាងាប់ទៅហើយទៅព្រោះកុំឲ្យវាចង្រៃតន់ពូយើងខូចដោយសារកូនអញ្ចឹងអាកូនអញ្ចឹងអញ្ចឹងអាកូនចេះជេរលោកជេរអីស្អាចោលថងយាមអាកូនយើងរៃតើអាហ្នឹងទុកមិនកើតទេឧបមាថាគ្រូសាយើងតាំងពីដូនពីតាមកល្អត្រឹមត្រូវដល់លបានកូនមួយមើលធ្វើថោកពូយអស់លីញោមឯងគិតមើលអាហ្នឹងវាអញ្ចឹងណាញាតិញោមគិតមើលទៅហើយកូនអាចចេះអីទុកក៏មិនចំណេញដកចਿੰងក៏មិនខាតដែរញោមអាត្មារាល់ថ្ងៃបើសិនជាគំនិតអាត្មាធ្វើទៅវាអាក្រក់វាអាក្រីគេមិនទទួលស្គាល់អាត្មាថាមិនដឹងរស់នៅដើម្បីអីទេញោមប៉ុន្តែរាល់ថ្ងៃនេះម៉ែឪអាត្មាស្រឡាញ់អាត្មាជាងគេព្រោះយើងតាំងពីដឹងក្តីមកមិនដែលធ្វើបាបម៉ែឪឲ្យប្របាកដោយសារយើងអីអត់សោះរបស់របរស្អីតាំងពីក្មេងរហូតដល់ប៉ុណ្ណេះមានតែជួយឲ្យម៉ែឪថ្កុំថ្កើងវិញបើថាឲ្យបំផ្លាញម៉ែឪដូចតំរួយទេអាត្មាតើរួយទេហើយសប្តាហ៍ថ្ងៃនេះក៏មានចំណែកមានអីមានដីមានគោអីម៉ែចែកឲ្យអាត្មាថាអត់ទេប្រគល់ឲ្យញោមវិញទៅចុះចង់ធ្វើអីធ្វើចុះអាត្មាអរគុណហើយដែលបានបកើតគឺថាម៉ែឪក៏តែងតែគិតកូនហ្នឹងឃើញគិត
ិតកូនខ្លាចយើងសឹកទៅមែនប្រពន្ធខ្លាចអត់មានអីចឹងណាប៉ុន្តែយើងថាអត់អីទេសំខាន់ឲ្យតែញោមសុខសប្បាយទាំងពីរអ្នកទាំងអាត្មាមិនបាច់ខ្វល់ជីវិតរបស់អាត្មាដូចចកលើទឹកកឹងនៅណាក៏ឈប់ទៅនឹងទៅហើយបើមិនតន់គឿងមិនតន់នឹងនៅកន្លែងណាទេចេះតែទៅតាមដំណើរទៀតទៅណាតាមគេហៅថាតាមព្រេងតាមសំណាងមិនមែនតាមព្រំលិខិតទេណាតាមព្រេងតាមសំណាងព្រេងហ្នឹងគឺមានព្រេងមានសំណាងវាតលឲ្យយើងហ្នឹងមានបុណ្យមាននិស័យខ្ពស់ដែរបានមានព្រេងមានសំណាងហើយបើសិនជានិស័យបុណ្យយើងហ្នឹងវាមិនសូវមានអាហ្នឹងរកព្រេងរកសំណាងមិនឃើញទេញោមហើយបើយើងកើតមកហើយដូចថារូបកាយជាមនុស្សសម្ដីចេញមកដោយសัตว์កំណត់គិតព្យាបាទមើលងាយម៉ែឪខ្លួនឯងមនុស្សនឹងអត់ព្រេងអត់សំណាងទេអវង្សសារោអ៊ុតធាំងប៉ាតូដាច់ខ្យល់ម៉ាត់ក្បាលដាំចុះក្រោមជើងឡើងលើអានឹងអានឹងដោយសัตว์ប្រជាវសัตว์ប្រជាវដីក្បាលចុះក្រោមហើយជើងវាឡើងលើឃើញទេអ្នកដែលមិនដឹងគុណម៉ែមិនដឹងគុណឪប្រមាថម៉ែឪថាម៉ែឪនឹងល្ងង់ម៉ែឪនឹងអន់អីប្រមាថដល់ស្ថាប័នអ្នកបួសក្នុងពុទ្ធសាសនាមានកមុំខ្លះមានកំឡោះខ្លះអាត្មាមើលរាល់ថ្ងៃនេះថាទៅនោះទៅហោះបានណាចង់បដែបដៅពួកនឹងចេញម្ដងព្រោះកុំឲ្យទៅប្រព្រឹត្តធ្វើអញ្ចឹងអញ្ចឹងអាត្មានិយាយអញ្ចឹងអាត្មាអនិតតម៉ែឪគាត់ទេព្រោះម៉ែឪខំបកើតកូនមកក្រែងបានកូននឹងចេះស្នងតបគុណម៉ែឪវិញក្រែងកូននឹងចេះចិញ្ចឹមម៉ែឪវិញតោះឡពេលម៉ែឪលែងមានគុណអញ្ចឹងទៅតើគាត់ពឹងស្អីទៅវិញហើយញាតិញោមពុទ្ធបរិស័ទក្រែងចាស់ចាស់ពឹងទៅលើកូនមែនទេញាតិញោមណោះហើយដូចញោមសេងនំនេះវិញបើសិនជាកូនមិនគិតមិនគូសួរធ្វើបុណ្យនឹងកើតទេអត់កើតទេព្រោះគាត់ចំណាស់នេះហើយមិននឹងទៅរស់ស៊ីណាទេញោមព្រោះទៅលុយទិញដល់លូហូបមួយថ្ងៃ3-4លបហ្នឹងមិនដឹងបានបងអាយុ70ទៅហើយថ្វាយខ្លួនថ្វាយអីជាបាសកបាសិកាមានពេលណាទៅស្វែងរកចំណីអាហារលក់ដូរជួយនេះជួយនោះដោយគេទៀតអញ្ចឹងរស់ដោយសារកូនហើយបើសិនជាកូនថាទេម៉ាក់ឯងខ្ញុំគិតថាដូចគ្មានគុណនេះម៉ាក់ឯងគ្មានគុណនេះម៉ាក់ឯងគ្មានគុណនេះតែប៉ុណ្្នឹងទៅមិនដឹងទៅរត់ទៅឯណាទៅរត់ទៅវត្តវត្តលោកចេះឲ្យអញ្ចឹងបបអីលោកឆាន់អីអញ្ចឹងទៅបោះសម្អាតលាងចានលាងស្ប្រេអីចឹងទៅចេះតែបានហើយប៉ុន្តែគាត់ថាដល់ពេលយើងឈឺទៅមានលោកឯណាទៅច្បាច់គួរឲ្យយើងអញ្ចឹងមានតែកូនមានតែចៅហើយបើកូនចៅណាដឹងគុណគេចេះបំរើម៉ែឪគេល្អហើយចេះប៉ះកូនលេងលេងសម្ម៉ែឪមិនយល់អីកាត់កាលចោលទៅវិញឯងស្អើតែផ្ដាច់មโนសញ្ចេតនាអីចឹងវិញឯងធ្វើម៉េចទៅអញ្ចឹងម៉ែឪចាស់ចាស់ហ្នឹងមិនត្រៀមតែអត់ត្រៀមតែដាច់ខ្យល់ទៅហើយទៅចឹងបើកូនគេមិនជឿបុណ្យមិនជឿបាបផងហើយគេគិតថាម៉ែឪគ្មានគុណទៀតនោះអូយវេទនាមែនទេញាតិញោមនិយាយទៅបើជាបែកមេឃបែកធាងអញ្ចឹងបានថាយើងជាកូនទោះយ៉ាងណាគឺយើងត្រូវបំរើកតបកិច្ចយើងជាកូនហ្នឹងគឺត្រូវតែតបត្រឡប់ចំពោះមេដាបៃតាវិញដោយជៀសមិនផុតកិច្ចមិនរួចទេញាតិញោមឥឡូវបើគាត់នៅរស់យើងទំនុកបំរុងគាត់ដោយបច្ច័យទាំងឡាយ4ឃើញណាហើយបច្ច័យ4ទី1ចៃវរៈទី2បណ្ឌបាទទី3សេនាសនៈទី4គិលានភេសជ្ជៈបច្ច័យ4នេះយើងធ្វើជូនគាត់ម្ដងប៉ុណ្ណឹងមិនមែនថាយើងធ្វើនឹងវារួច
លែងមានគេហៅថាជំពាក់វៈវិនអីទៀតមិនមែនទេព្រោះយើងធ្វើមកពេលនេះគ្រាន់តែសបញ្ជាក់ឲ្យឃើញថាយើងជាកូនមានកតញ្ញូតាធัวមានការដឹងគុណមេត្តាបៃតាហើយក៏ធ្វើតបចំពោះគាត់ដោយបច្ច័យទាំងឡាយ4ដោយយើងយល់ឃើញថាគាត់ចិញ្ចឹមយើងជាកូននឹងតាំងពីតូចមកគឺដោយសារបច្ច័យ4បើសិនជាម៉ែឪមិនចិញ្ចឹមកូនដោយបច្ច័យទាំងឡាយ4កូនមិនអាចរស់នៅបានទេសម្ពតខោអាវជ័យវរៈទី1សម្ពតខោអាវយើងជូនគាត់តែមកពេលប៉ុណ្ណឹងទេណាប៉ុន្តែទៅមុខទៀតមិនដឹងយ៉ាងម៉េចទេតែបើម៉ែឪចិញ្ចឹមកូនវិញពីម្នាក់ដល់6អ្នកដល់8អ្នកដល់10អ្នកក្នុងម្នាក់រដូវប៉ុនទានប្រមាណកផ្លេអាហ្នឹងម្នាក់ហើយចុះ8 9អ្នក6អ្នកលុយម៉ែលុយឪទិញទាំងអស់ហើយមិនមែនទិញតែម្សាហ្នឹងឯណាកូនខ្លះ2ខែមកកផ្លេកូនគេមានខ្លះកន្លះខែមកកផ្លេមួយខែមកកផ្លេទិញថែមមកអាយើងអ្នកអត់ខ្លាំងក៏ត្រឹម3ខែបានធ្វើការបានអីបានប្រមូលមកទិញម្ដង100ដុល្លារអញ្ចឹង30,000-40,000អីចឹងទៅហ្នឹងខោអាវញាតញោមមើលហើយបើយើងមានការងារខ្លួនឯងយើងលុយខ្លួនឯងប៉ុន្តែកូនខ្លះទៀតពឹងម៉ែពឹងឪអត់ដែរអញ្ចឹងយើងធ្វើមកពេលហ្នឹងមិនមែនសងទេកុំច្រឡំគ្រាន់តែតបពាក្យថាតបបានន័យថាត្រឡប់ដូចញាតញោមចំណាំនិយាយពាក្យថាអើយតបស្នងសងគុណម៉ែឪណាតបស្នងសងគុណយើងត្រូវយល់អត្តន័យពាក្យថាតបនឹងយ៉ាងម៉េចស្នងនឹងយ៉ាងម៉េចសងនឹងយ៉ាងម៉េចគុណនឹងយ៉ាងម៉េចយើងត្រូវយល់ពាក្យនឹងផងកុំនិយាយទៅអើយកូនគេធ្វើបុណ្យតបស្នងសងគុណម៉ែឪគេអញ្ចឹងយើងត្រូវយល់ពាក្យថាតបបានន័យថាត្រឡប់ដោយយើងចំណាំថាយើងជេរគេតែ3 4ម៉ាត់គេត្រឡប់មកវិញចិត្ត60ម៉ាត់អាឯងចាស់ជេរមិនឆ្នះគេម៉ាក់អញខាន់តៃរើខ្ជិលម៉ាក់អញអ្នកធូនអ្នកអាបើតាមពិតជេរចាញ់គេសោះបើសិនជានៅកំឡាំងដូចមុនគ្មានឲ្យរួចខ្លួនទេម្នាងជេរតរណានៃដល់តែពេលចាស់ពេកបានតែ4 10ម៉ាត់ហត់អើទៅជេរទៅរេយោទៅហងអើយហងហងឯងទទួលយោទៅណែអាហ្នឹងជេរចាញ់គេតើជេរចាញ់គេអើអញខាន់តៃអញខ្ជិលតតឲ្យវារែកឲ្យវាពុនយកចុះប៉ាហ្នឹងដោយសារចាស់បើសិនជានៅក្មេងដូចមុនវល់ទៅហើយគ្មានអណាជេរឈ្នះហ្នឹងនិយាយក្នុងរោងហ្នឹងត្បិតតែឃើញពាក់សអាវសកសែងសអញ្ចឹងមែនប៉ុន្តែចិត្តក្នុងមិនដឹងសអត់ទេមុខនេះនោះតបនគេចូលបនអស់10,000ប្របអត់សាច់និយាយដើមគេពេញផ្លូវដូចគ្នាហ្នឹងមានលមមទេញោមអូមកចេះថាអត់ហើយមុខលោកចេះនិយាយថាអត់អញ្ចឹងបើក្រោយខ្នងមិនដឹងអីមិនមនុស្សយើងស្គាល់តែមុខយើងមិនស្គាល់ចិត្តទេអញ្ចឹងមែនទេញាតិញោមណោះស្គាល់តែមុខមិនស្គាល់ចិត្តទេកូនក៏ដូចគ្នាខំបង្កើតវាមកហើយយើងគិតថាវាល្អវាស្លូតវាកាច់យើងអត់តន់ដឹងអតចរិតវាអស់ទេជួនកាលអាកូនខ្លះយើងគិតថាពឹងមិនបានតែទីបំផុតអានឹងពឹងបានទៅវិញឃើញទេវាលយអញ្ចឹងកូនខ្លះទៀតយើងគិតថាអើយកូននឹងបែបឯងខំខ្ញុំផ្ដើមតាំងពីការហើយថ្មីថ្មីអនាគតទៅបែបឯងរស់ដេកលើដេកនឹងវានៅកណ្ដាប់ដៃវាពេលស្លាប់ពេលអីទីបំផុតអាអ្នកដែលយើងទុកចិត្តទៅនៅជាមួយវាតពីខែវិច្ឆិកាវិច្ឆិករត់ចោលវាតបានតែណារឿងពិតប្រកបចឹងញាតិញោមអាហ្នឹងរឿងពិតប្រកបអញ្ចឹងបានថាមនុស្សយើងគេថាស្គាល់តែមុខ
តែមិនស្គាល់ចិត្តទេញាតិញោមសូមអនុមោទនាណាស់ស្គាល់តែមុខមិនស្គាល់ចិត្តនឹងឯមេក្រូនឹងមិនចេះញោមរៀងលកម្មលកោសសង្ស័យខ្សោយថ្មអីក៏មិនប៉ិនមិនអីទេញោមមិនស្ដាប់ណាអូបលោបន្ថែមទៅទៀតដើម្បីឲ្យកាន់តែច្បាស់ឡើងច្បាស់ឡើងអញ្ចឹងទូនាទីយើងជាកូននឹងគឺថាត្រូវចេះតបចំពោះគាត់ដូចគាត់ធ្លាប់ចិញ្ចឹមយើងដោយបច្ច័យ4ដល់ឲ្យយើងមានធនធានមានទ្រព្យមានសម្បត្តិមានសមត្ថភាពអាចនឹងធ្វើតបកើតយើងធ្វើបច្ច័យ4តបចំពោះគាត់វិញឥឡូវតបចំពោះគាត់វិញដោយបច្ច័យទាំងឡាយ4មានចៃវរៈបណ្ឌបាទសេនាសនៈគិលានភេសជ្ជៈទាំង4ហ្នឹងខ្វះមួយណាក៏មិនបានដែរត្រូវមានទាំង4តែម្ដងញាតិញោមគ្នាហ្នឹងហើយគឺតបហ្នឹងគឺបានន័យថាត្រឡប់អញ្ចឹងដូចយើងដឹងថាកាលដែលយើងមានបញ្ហាអីគ្រោះថ្នាក់ម៉ូតូអីចឹងទៅមានគេជួយថែទាំយើងដល់ទៅយើងជាសះស្បើយដឹងគុណគេតបគេដោយមានលុយកាក់4 10ម៉ឺនផ្លែឈើ3 4គីឡូអញ្ចឹងទៅហ្នឹងគេថាអូចេះតបល្អគេណាហើយតបមួយយ៉ាងទៀតតបមិនល្អទេអាគេជួយប៉ັດចង់ងប់គុណ100សំពៅញាតិញោមគ្រាន់តែមានទុំទីចូលទៅអា100សំពៅហ្នឹងឲ្យលេងបាត់អស់ឲ្យលីញាតិញោមគាត់មើលអញ្ចឹងបានថាមនុស្សយើងគ្រប់គ្នាអំពើល្អអ្នកខ្លះមើលមិនឃើញទេញាតិញោមមើលមិនឃើញទេធ្វើល្អច្រើនណាស់មើលមិនឃើញអាក្រក់មិនទីមួយមើលឃើញណាស់ញាតិញោមគាត់មើលចឹងបានថាផ្ដាំញាតិញោមគ្រប់គ្នាលេយ៉ាងណាគឺយើងកុំបោះបង់អំពើល្អដែលអ្នកដតីធ្វើហើយជាមួយយើងញាតិញោមកុំបោះបង់ឲ្យសោះព្រោះអ្នកដែលបោះបង់អំពើល្អដែលអ្នកដតីធ្វើហើយជាមួយខ្លួនហ្នឹងអាហ្នឹងមិនមែនជាមនុស្សល្អទេញាតិញោមដូចយើងមានម្ដាយយើងមានម្ដាយមានឪពុកអីចឹងទៅគាត់ធ្លាប់ចិញ្ចឹមបីបាច់ថែរក្សាយើងណាហើយដល់ឲ្យយើងជាកូនហ្នឹងខ្វះការសិក្សាខ្វះការពិចារណាទៅជឿនៅអវ័យដែលមិនមែនជាការពិតអវ័យដែលមិនមែនជាផ្លូវដ៏ប្រសើរនោះហើយលំបាកលំបិនវេទនាសពគ្រប់បែបយ៉ាងទីបំផុតអ្នកទាំងអស់ហ្នឹងចុងក្រោយទឹកភ្នែកហើយទៅស្រែកខ្លួនស្រែកប្រាប់ថាខ្លួនឯងហ្នឹងវាខុសខ្លួនឯងហ្នឹងវាមិនត្រឹមត្រូវអញ្ចេះមិនត្រឹមត្រូវអញ្ចោះអញ្ចឹងបានថាផ្ដាំផងយុវជនមួយចំនួនហ្នឹងផ្ដាំផងมันតន់ហួសពេលទេបើអាចកែប្រែបានកែទៅបើអាចចាក់ចេញបានក៏ចាក់ចេញទៅពីព្រោះមើលទាំងវើរបស់អ្នកមួយចំនួនហ្នឹងវាមិនសមជាមនុស្សសោះសម្ដីនិយាយចេញមកមើលងាយខ្មែរមកពិភពលោកឲ្យតែពូជខ្មែរគេមើលងាយទាំងអស់ណាឌៀមដាមប្រមាថមើលងាយស្ថាប័នសង្ឃអាត្មានឹកឃើញកន្លែងហ្នឹងអាណិតក្មេងមួយចំនួនហ្នឹងឡើងទៅចាប់ក្បាលមេក្រូនិយាយហ្នឹងវាមិនទាំងត្រូវអក្ខរាវិរុទ្ធទៀតផងនិយាយហ្នឹងវាមិនច្បាស់វាមិនចំអក្សរទៀតផងហើយចេះតែស្លង់ចេះតែជឿតាមគេដោយខ្វះការពិចារណាអីចឹងវាពិបាកមែនទែនញាតិញោមគិតមើលហើយគ្នានឹងជួនកាលអាយុ20ជាងប៉ុន្តែបញ្ញាគ្នាវាទន់ជ្រាយហើយស្ដាប់ខ្វះការពិចារណាក៏
ទៅកន្លែងនឹងទៅប្រមាថមើលងាយសពគ្រប់បែបយ៉ាងទាំងអស់អាហ្នឹងវាមិនខុសអីចំនួនព្រះទេញោមចំនួនព្រះហ្នឹងមានអ្នកដែលចាក់អោយគេអញ្ចឹងដែរគាត់នឹងសង្ស័យទេវតាចាប់ជាតិផងញោមព្រោះដើរតែចាក់អោយគេអញ្ចឹងមែនដើរតែទាញគេឲ្យតែគេដើរផ្លូវខុសជាមួយឯងដោយទេវតាអញ្ចឹងណាទាញចុះទាញឡើងទាញប្របាទអាចាតសត្រូវអាចាតសតុឲ្យមកចូលខ្លួនឯងខ្លួនឯងនឹងសម្លាប់ព្រះខ្លួនឯងសម្លាប់ព្រះឯនោះសម្លាប់បៃតាគេអញ្ចឹងណាញោមអ្នកនឹងបានឡើងសោយរាជអីចឹងទៅអ្នកនឹងបានឡើងសោយរាជអីចឹងទៅហើយគឺជឿតាមគេចឹងទៅញាតញោមជឿតាមគេចឹងទៅដល់ជឿតាមគេចឹងទៅមានអីញាតញោមប្លុកអាមួយជេរមួយចោលមួយហើយរៀងអាហ្នឹងឥឡូវចូលមកទីបន្តិចក្បែរនេះបានសណ្ដុកបានប្លុកអាអ្នកជេរក្នុងនេះមិញវាជេរថាចៅថងយាមចៅថងយាមប្លុកឯងមួយឥឡូវមើលទៀតមើលបន្តទៀតដូចទេវតាត់នឹងអញ្ចឹងញាតញោមដើរតែចាក់រុកដើរតែអេកអូចហើយមកតល់ឥឡូវហ្នឹងគឺមានអញ្ចឹងទៀតញាតញោមហើយអ្នកដែលដើរតាមទេវតាត់នេះទីបំផុតភ្ញាក់ខ្លួនយឺតពេលចង់ទាំងអស់អាចដូចជាប្របាទអាចាតសតុកនឹងມັນជឿតាមទេវតាសម្លាប់អូបកើតខ្លួនឯងនឹងដល់ទៅពេលអូខ្លួនឯងសោយទីវង្គត់អូខ្លួនឯងសោយទីវង្គត់អាកូនខ្លួនឯងក៏កើតថ្ងៃនឹងពាក្យសាមញ្ញថាអូស្លាប់ថ្ងៃនឹងកូនកើតថ្ងៃនឹងអាកាលមិនតាន់មានកូនអត់ស្រឡាញ់អូទេដល់ទៅពេលចាប់ខ្លួនឯងមានកូនភ្លាមនឹកឃើញបើអូអញនៅរស់ប្រហែលស្រឡាញ់អញដូចអញស្រឡាញ់កូនអញដែរហើយដល់ទៅពេលនឹកឃើញកន្លែងហ្នឹងទៅវាហួសពេលបាត់ទៅហើយពីព្រោះបៃតាក៏សោយទីវង្គត់បាត់ទៅហើយញាតញោមហ្នឹងដោយសារតែសែបគប់ខុសអញ្ចឹងមិនតាន់យឺតពេលទេអាត្មាចំណាំទេម្សិលមិញក៏បានលើកឡើងឥឡូវនេះមេឃបែបមិនស្រួលហើយតែមិនហើយញាតញោមពុទ្ធបរិស័ទខ្ចលហើយខ្ចលតិចតិចជុំហើយញាតញោមអាត្មាពីមុនក្តៅឥឡូវតិចហើយហើយមើលមុខក្នុងនេះហូស្អាតនោះស្អាតញោមអើយញឹមស្រស់អីចឹងទៅណាចឹងបានថាភ្ញាក់ខ្លួនមិនតន់ហួសពេលទេដោយថ្មទេម្សិលមិញថ្មលើកឡើងថាមនុស្សដែលដេកលក់សំណុកដាស់ទេបើថាដេកលក់សំណុកដាស់ទេគ្រាន់តែយកជើងឆ្កឹះតាមបានតិចលោតបកាច់មូនោអាហ្នឹងដេកលក់ណាតែបើអាដេកមិនលក់ហើយសងំធ្វើជាដេកលក់អាហ្នឹងបីជើងអីមិនទៅប្រែខ្លួនម្ដងទេយល់ទេមនុស្សដឹងមនុស្សអ្នកនិយាយហ្នឹងដឹងបុណ្យបាបដឹងប៉ុន្តែធ្វើខ្លួនឯងមិនដឹង
បញ្ចូលមโนគុំយ៉ាងម៉េចវងវក់វងវក់ខួរក្បាលយុវជនមានប្រុសមានស្រីចំនួនក្រោយឲ្យវិលចង់គោគេឲ្យវិលមកប្រទេសហ្នឹងឲ្យគេយល់តាមខ្លួនឯងលែងជឿព្រះពុទ្ធសាសនាលែងជឿបុណ្យបាបគុណទោសវត្តអារាមលែងចូលអ្នកដែលយល់អ្នកដែលជឿតាមគាត់ហ្នឹងគឺភាកច្រើនមិនដែលធ្វើបុណ្យទេគណញ្ញត្តិញោមគាត់មើលហើយមិនមែនអាកត់អ្នកនិយាយហ្នឹងមិនដឹងទេមនុស្សខួរក្បាលមួយគីឡូកន្លះដូចគ្នាហ្នឹងមិនមែនមិនដឹងទេដឹងបុណ្យដឹងបាបដឹងគុណដឹងទោសប៉ុន្តែវាបញ្ចូលមโนគមយ៉ាងម៉េចនិយាយតាក់ទែងបង្វែរដោយធัวព្រះសំដែងថាអនរក់មានប្រែតមានទេវតាមានប្រអិនប្រព្រំមានដល់ទៅពេលវានិយាយមកវានិយាយថាទៅជឿអីនរក់ទៅជឿអីប្រែតទៅជឿទេវតាយើងមើលឃើញឃើញទេអញ្ចឹងបានន័យថានឹងកំពុងតែគេហៅថាអាដេកមិនលក់ប៉ុន្តែសងំធ្វើជាដេកលក់មិនមែនមិនដឹងទេដឹងប៉ុន្តែមនុស្សចូលចិត្តតាក់ទាញមโนគមយ៉ាងម៉េចឲ្យគេយល់តាមឲ្យគេស្របតាមតាមស្រួលអីតាំងខ្លួនឯងធ្វើជាព្រះទៀតនឹងឯពីព្រោះអាត្មាឃើញទង្វើនឹងវាអត់ទំនោរបានអាត្មាចេះតែប្រាប់យកតែប៉ុនចឹងទៅជាពិសេសញាតិញោមអីមានកូនមានចៅអីដូចពេលនេះអាត្មាគិតថាបើសិនជាកូនចៅមិនយល់ច្បាស់អំពីបុណ្យបាបគុណទោសប្រហែលជាមិនអាចធ្វើប៉ុនយ៉ាងអោឡារឹកក៏ក្រឹកក៏ក្រែងចឹងទេចឹងមែនទេញាតិញោមណោះហ្នឹងហើយអ្នកដោយសារតែកូនចៅយល់ច្បាស់បុណ្យបាបគុណទោសហ្នឹងចេះស្ដាប់ការសម្ដែងធម៌របស់ព្រះសង្ឃគ្រប់អង្គអីចឹងទៅលោកអ្នកប្រាជ្ញបណ្ឌិតអ្នកចេះអ្នកដឹងអីចឹងទៅបានលះបង់ទ្រព្យសម្បត្តិលុយកាក់ធ្វើបុណ្យជូនដល់ម្ដាយដែលនៅរស់ហើយមកចំណាយទៀតគឺជូនដល់លោកឪពុកដែលស្លាប់ទៅឥឡូវនេះមានសំណួរមានសំណួរមិនដឹងពីខាងណាទេខ្ញុំបកករណាប្រណីមទឹកអីចឹងណាអើញោមនេះខ្ញុំបករណាប្រណីមទឹកអីឆ្ងល់សល5ឆ្ងល់សល5បុនខ្ញុំធ្វើឃើញណាសត្វមិនសម្លាប់អញ្ចឹងណាសត្វមិនសម្លាប់បៀតបៀនក៏គ្មានកាមេក៏មិនប្រព្រឹត្តខុសនៅតែផឹកស្រាងប់មិនទៅចឹងវិញទៅញ៉ឹងតែអាចចង់ព្រួយបងនេះមើលក្នុងខមមិនគេខមមិនតិចទៅឡុងចន្ទថានឹងនិយាយយ៉ាងម៉េចទៅវិញទៅចំណុចហ្នឹងនេះលោកនេះទេឌឺមកមឹងមកលោកនេះធម្មតានេះកុំចេះហ៊ានមានពាក្យណាមរៀលទេចឹងបានថាសំណួរនេះសួរមកល្អអត់យល់អានេះនិយាយតាមគេណាអត់យល់ប្រពន្ធខ្ញុំអត់យល់ពីខ្ញុំដល់អត់យល់ខ្ញុំលែងប្រពន្ធចោលឌឺឆ្ងាញ់ឡូនេះអើយឃើញទេបុនខ្ញុំធ្វើអត់យល់សាត់មិនសម្លាប់ឃើញទេអញ្ចឹងបានន័យថាហូបអំបិលរាល់ថ្ងៃបៀតបៀនគេក៏គ្មានបានន័យថាគេជេរបចោគាត់ច្រើនតែគាត់មិនដាល់ជេរគេមួយម៉ាត់ទេបើជេរជេរខ្សឹបកាមេមិនប្រព្រឹត្តអញ្ចឹងសិល5ហ្នឹងជាប់4ណា
ហើយចាំមុសាមួយទៀតដាល់កុហកហ៎អត់ដាល់កុហកទេអញ្ចឹងសត្វមិនសម្លាប់បៀតបៀនគេក៏អត់ណាសត្វក៏មិនសម្លាប់បៀតបៀនគេក៏អត់កាមេមកប្រព្រឹត្តខុសប៉ុន្តែអ្វីដែលថាអស្ចារ្យគឺថានៅតែផឹកស្រាសំណួរនេះអត់យល់យាយមិនក៏អត់យល់អត់យល់ហើយសួរអញ្ចឹងអាត្មាមិនយល់បាទអាត្មាមិនតន់យល់ហ៎ហើយញោមឯងអ្នកសួរនឹងយល់នៅអញ្ចឹងអត់យល់ដែរនឹងអត់យល់ដែរងាប់អត់យល់ដល់គ្នាណាអត់យល់អឺណែរៀងហ្នឹងហ្នឹងឯងឌឺលោកដល់លោកឌឺវិញអញ្ចឹងយកឲ្យសមមុខហ្នឹងហើយរៀងហ្នឹងធ្វើលោកអ្នកទេសនាឃើញលោកមិនឌឺបានចិត្តអត់យល់អត់យល់ហើយញោមអញសួរណាអត់យល់ទេអត់យល់អឺអាត្មាក៏អត់យល់អត់យល់ដល់គ្នាណាដាក់អញ្ចឹងហើយរៀងអាហ្នឹងអញ្ចឹងសិល5នេះគឺញោមជាប់4ហើយនៅតែមួយទេមិនតន់ជាប់អញ្ចឹងបានអាត្មាជួបតាមួយសិល5តាណាគាត់ថាតាមលោកអតនេទានថាតាមលោកកាមេថាតាមលោកមុសាថាតាមលោកដល់សុរាគាត់អត់ថាដល់គាត់អត់ថាអាត្មាសួរចុះតាមិនក៏មិនថាអត់ទេដូចគុណកណាសុំសិល14ណាអាមិនបានញោមឯងសុំសិល4គាត់ថាសរាកណាដាច់មិនតាន់បានទេសុំមកបាយឆ្ងាញ់ហើយមកបាយឆ្ងាញ់គាត់នោះដាក់មកវេលិចវេកើតអាហ្នឹងមកបាយឆ្ងាញ់គាត់មកផ្ទិលអីលើកតែម្ដងអីវ៉ាន់ណាអាហ្នឹងមកបាយឆ្ងាញ់សិល5ត្រូវរក្សាឲ្យគ្រប់ទាំង5ញាតញោមវាគាត់ថាអើបើសិនជាយើងរក្សា5វាបានតែ4អាហ្នឹងគេថាខ្វះដៃខ្វះជើងអីចឹងណាពូឥឡូវញោមពិចារណាអញ្ចេះកុំឲ្យថាលោកចេះតែនិយាយគ្មានទឹះគ្មានតំបន់មកកើតជាមនុស្សនេះណាញាតញោមមកកើតជាមនុស្សនេះដោយសារពីមុនញោមមានសិល5ណាបានមកបានមនុស្សហ្នឹងកុំច្រឡំហើយបើសិនជាគ្មានសិល5ពីមុនមកដាច់សិល5ញោមឯងមិនបានកើតជាមនុស្សទេឥឡូវបើបានរស់ជាមនុស្សហើយរក្សាសញ្ញាបត្រមនុស្សឲ្យបានសញ្ញាបត្រមនុស្សគឺសិល5ឥឡូវបើយើងមិនតន់ជាប់សិលគេថាមិនតន់មានសម្បត្តិមនុស្សទេទី1បាណាមិនសម្លាប់សត្វអានឹងជាប់សញ្ញាបត្រមនុស្ស 20% អតនេទានយើងរក្សាបានមិនលួចទ្រព្យសម្បត្តិអ្នកដទៃរក្សាសញ្ញាបត្រមនុស្សបាន 40% កាមេសុមិច្ឆាចារាមិនប្រព្រឹត្តខុសចំពោះកូនប្រពន្ធអ្នកដទៃអានឹងបានសញ្ញាបត្រមនុស្ស 60% ឃើញទេមុសាយើងមិនកុហកមិនភូតមិនភោអានឹងបានសញ្ញាបត្រមនុស្ស 80% ឃើញទេបាន 80% ហើយដល់ឡសុរាយើងមិនផឹកយើងមិនសែបយើងមិនញៀនញាមយើងមិនឆ្លុបវង្វេងបានមនុស្ស 100% អញ្ចឹងបច្ចុប្បន្នហ្នឹងយើងជាប់សិល5
ពីមុនមកយើងជាប់សិល5បានកើតមនុស្ស 100% មានដៃមានជើងគ្រប់គ្រាន់ស្អាតបាតត្រឹមត្រូវដូចលងយ៉ាងថាអញ្ចឹងណាដល់ទៅពេលយើងរក្សាសិល5ជាប់លាប់មិនដាច់មិនធ្លុះមិនធ្លេមិនប្រព្រឹត្តមិនពពាលមិនបាត់រស័តទៅណាទៅណីទៀតអញ្ចឹងយើងជាប់សិល5ហ្នឹងមានសញ្ញាបាត់មនុស្សបើសិនជាស្លាប់ពីមនុស្សនេះទៅបើមិនបានទេវតាក៏មកមនុស្សវិញអាចដែរឃើញទេអាហ្នឹងអញ្ចឹងតែប្រសិនបើសិល5ហ្នឹងมันមានក្នុងចិត្តសន្តានទេដោយពួកអាអ្នកជេរលោកអីហ្នឹងពួកអស់ហ្នឹងគ្មានសិលទេញោមពួកអាហ្នឹងងប់ទៅដឹងអាគូហ្មងហើយបើมันគោប្រែតអសូរកាយអីចឹងទៅកើតជាសត្វជាធាតអីចឹងទៅនឹងបុគ្គលប្រភេទហ្នឹងវាគ្មានចម្រើនអីដល់មនុស្សជនដតីទេញាតញោមវានាំតែប្របាក់គេប្របាក់ឯងបំពុលគេបំពុលឯងនាំឲ្យគេលំបាកវេទនានាំឲ្យគេយល់ខុសនាំឲ្យគេជឿខុសអីអញ្ចឹងទៅញាតញោមគិតមើលអានឹងចំនួនព្រះមានដូចជាពួកនិក្រុនអន្តេរដ្ឋីអីក៏អញ្ចឹងណាចុះឡើងទៅជឿរឿងអ្នកបួសស្រាតឯណាស្គុយអញ្ចឹងទៅជឿរឿងអ្នកបួសស្រាតអញ្ចឹងបានចំនួនព្រះមានលោកកុហកមានដែរញោមលោកកុហកគេថាព្រះអរហន្តពីងទឹកណាព្រះអរហន្តពីងទឹកព្រះអរហន្តពីងទឹកហ្នឹងលោកជាបឋមជនទេលោកមិនមែនជាព្រះអរហន្តទេពេលថ្ងៃមួយមានញាតញោមចូលទៅរោនិមន្តសាបឡូហ្នឹងរត់ទៅពូនក្នុងពីងទឹកអីគ្របគម្របចិត្តដល់ទៅពេលលោកចេញមកក្រៅវិញជួបលោកណេនសួរលោកម្ចាស់អាម៉េចក៏ខ្ញុំកណាទៅនិមន្តលោកម្ចាស់អង្គនោះអត់ឃើញអញ្ចឹងឯលោកហ្នឹងគេរៀបមោគ្នាត្រូវគាត់ណញោមនឹងចេញមកក្រៅឯនោះចេញពីពីងទឹកអង្គុយលើក្រេដល់ទៅពេលសាទី2ជួបលោកណេននឹងថាចេះនៅប្លុកអានេះមួយចោលសិនកុំអោយវាចង្រៃគេចង្រៃឯងទៅមួយទៀតហើយណាហ្នឹងហើយកុំអោយចង្រៃគេចង្រៃឯងដល់តែអញ្ចឹងទៅញាតញោមពុទ្ធបរិស័ទទាំងឡាយសាប់លោកណេននឹងថាញោមឯងទៅម្សាទៀតទៅជួបលោកទៅម្សាទៀតទៅជួបដល់ទៅម្សាទៀតឃើញលោកអង្គុយលើក្រេហើយបានញោមនឹងក៏និយាយថាលោកម្ចាស់ខ្ញុំកណាមកនិមន្តសាមុនអត់ឃើញលោកម្ចាស់សាប់មកសាទី2បានឃើញលោកនោះគេកុហកថាអូញោមឯងអត់ដឹងឯហ្នឹងព្រះរហន្តចង់ទៅណាមកណាអីគឺថាញោមឯងមិនដឹងទេអាហ្នឹងគេអួតថាគេនឹងព្រះរហន្តថាគេនឹងវាអស្ចារ្យអាហ្នឹងដោយអ្នកជេរលោកហ្នឹងគេថាគេនឹងព្រះអស្ចារ្យអ្នកគេនិយាយពាក្យមួយម៉ាត់នេះទៀតញោមអាត្មាស្ដាប់តន់ប៉ុន្តែពាក្យហ្នឹងមិនសមគួរបើនិយាយទេប៉ុន្តែអាត្មាមិនប្រដូចមិនថាអីទេគ្រាន់តែថានាំពាក្យអាម្នាក់ហ្នឹងនិយាយគេថាព្រះស៊ីអាចទៀតហ៎គេថាដល់ឋានហ្នឹងមិនមែនធម្មតាទេញោមអញ្ចឹងបុគ្គលប្រភេទនេះអាត្មាថារស់មយូរប្រហែលធរណីស្រូបឆាប់ឆាប់ពួកប្រមាទនោះប្រមាទធ្ងន់ទៅហើយញោមប្រមាទនិយាយថាពីដាច់ខ្យល់ទៅមិនដឹងទៅកន្លែងណាព្រោះកន្លែងដាក់បានទៀតហើយថែមទាំងអាកូនចាប់កូនព្រៀបនេះកូនចៅគេនេះអូចូលមកទៅពីតតឹងរឹងអីចឹងទៅអូសពគ្រប់បែបយ៉ាងទាំងអស់គេស្មានតែជេរលងចន្ទាគេស្មានតែលងចន្ទាចៅគេអាហ្នឹងទៅមួយទេញោមឃើញទេ
នេះប្រាប់យកទៅបន់ទៅហើយញាតញោមមើលផងមេឃភ្លៀងហើយប្រយ័ត្នសើមគូសើមអីអស់ហើយបើថាវាកើតកើតអីទេចូលមកគៀគៀលោកតិចមកហើយអញ្ចឹងទេផ្ទះមានមានសាយាតមានអីយើងអង្គុយឲ្យស្រួលបួលទៅអាហ្នឹងព្រះអរហន្តដែរប៉ុន្តែគេកុហកញាតញោមគាត់មើលណាហើយមកសម័យយើងនេះក៏មានដែរអញ្ចឹងបានពួកអាហ្នឹងវាជេរហ្នឹងវាត្រូវខ្លះដែរវាមិនខុសទេវាត្រូវខ្លះដែរព្រោះអ្នកបួសខ្លះហ្នឹងលោកអួតគុណវិសេសដែលមិនមានក្នុងខ្លួនប្រព្រឹត្តនៅធម៌មិនល្អប្រព្រឹត្តនៅធម៌ថោកទាបអញ្ចឹងដែរអាហ្នឹងយើងមិនបដិសេធទេគឺមានពិតប្រាកដមានអញ្ចឹងដែរតែមានមួយចំនួនតូចទេមិនមានទូទៅទេហើយដល់ឡាយនេះលេងម៉ៅចេញមកទាំងអស់ហើយចេះអ្នកណាទៅសក់ចិត្តញាតញោមណោះมันអាចសក់ចិត្តទេអញ្ចឹងគ្រាន់តែផ្ដាំផ្ញើតតាំងទៅប្រមាណប៉ុណ្្នឹងទេมันស្អីទេហើយចាំស្អែកចាំតទៀតព្រោះស្អែកពេលព្រឹកម៉ោង8ទេសនានៅខេត្តកពតទេសនានៅខេត្តកពតហើយនឹងម៉ោង3រសៀលទេសនានៅវត្តពោធិវង្សកោះមេតាពោធិវង្សរាជធានីភ្នំពេញអញ្ចឹងញាតញោមអ្នកភ្នំពេញហ្នឹងក៏មានការខលប្រាប់អាត្មាអញ្ចឹងប្រគេនសម្ភារៈអីនឹងខ្លះខ្លះអញ្ចឹងទៅហ្នឹងហើយឥឡូវនេះសូមឲ្យញាតញោមទាំងអស់គ្នាជាពិសេសយាយតាទាំងអស់គ្នាណាមានសិល5ទាំងអស់គ្នាញាតញោមហើយកុំឲ្យដាច់កុំឲ្យធ្លុះធ្លាយហើយរក្សាសម្បត្តិមនុស្សឲ្យបានឋិតថេរគង់វង្សទាំងអស់គ្នាសូមអនុមោទនាការចូលរួមសម្ដែងពធទេសនាប្រមាណប៉ុណ្ណេះហើយញោមព្រមមេឃហ្នឹងມັນធ្វើឲ្យយើងបន្តដំណើរទៀតទេញោមមេឃនេះມັນឲ្យយើងបន្តដំណើរទៅមុខទៀតទេញាតញោមអើយឥឡូវនេះគឺថាភ្ញៀវក៏មកច្រើនហើយដែរហើយបើសិនជាយើងទេសយូរទៅខ្លាចក្រែងដល់ទៅពេលប្របឆ្អិនទៅហូបកើតដោយសារតែមេឃភ្លៀងឥឡូវនៅអាលឹមបន្តិចបន្តិចហ្នឹងលើយ៉ាងណាយើងប្រឹងប្រែងហើយទៅញាតញោមប្រឹងប្រែងហូបឲ្យហើយទៅណាហើយស្ដាប់ប្របហ្នឹងបានហើយញាតញោមអើយហ្នឹងហើយស្ដាប់ប្របហ្នឹងបានហើយព្រោះសំរុំតាមពេលវេលាព្រោះចិត្តមួយម៉ោងហើយហើយអាត្មាត្រូវត្រឡប់ទៅខេត្តកំពតណាថ្ងៃនេះត្រូវទៅសឹងនៅខេត្តកំពតព្រោះព្រឹកព្រលឹមឡើងទេនៅខេត្តកំពតដឹងទេខេប្រមាណហ្នឹងឬថាខេ5ខេ7លេងមិនដឹងហ្នឹងស្អែកហ្នឹងឥឡូវក៏សំរុំតាមពេលវេលាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតតណាក៏សូមអធិស្ឋានអភិទោសហើយចំពោះអ្នកជេរអាត្មាអីចង់តតាំងអីស្អែកចាំតទៀតក៏បានដែរអត់តន់ហួសពេលទេតាមពេលវេលានឹងម៉ោងដដែលសូមអរគុណហើយសូមជូនបុណ្យញាតញោមពុទ្ធបរិស័ទអីសូមប្រគេនបុណ្យលោកម្ចាស់គ្រប់ព្រះអង្គសូមទទួលបានបុណ្យកុសលស្មើស្មើគ្នាសូមអនុមោទនាការចូលរួមសម្ដែងសន្និមត់ថាចប់ប៉ុណ្ណេះអេវ៉ាំងyou
ចូលទៅតាមប្រដាប់ទៀតតាមប្រតនេះអាទើអាយត្រចាំរងាបាក់នៅជើតុកជើតេឡាយជាតាមអោអោជាតុកញាំចាំអោយចិត្តតាមតាលត្រកយកប្រកាសរងាស្រោកប្រាប់ស្វាយតកកដែលមិនត្រូវតាមតា